អាហារូបករណ៍តេជោយើងយកតាំងពីនីតិ A ដល់ C ឯងប៉ុន្តែអាហារូបករណ៍សាលាគឺយើងយកពី A ដល់ E និយាយត្រង់ហ្មងការនឹងអត់រំពឹងថាខ្លួនឯងជាប់ទេអញ្ចឹងយើងនឹងព្យាយាមយើងនឹង improve ខ្លួនឯងរហូតហើយអាដាប់ខ្លួនបន្តិចដោយសារយើងឡើងពីវិទ្យាល័យមកសាកលវិទ្យាល័យអញ្ចឹងវា everything ផ្លាស់ប្ដូរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ The Joe Scholar Talk ហើយនៅក្នុងថ្ងៃនេះផងដែរយើងមានសិស្សច្បងរបស់យើងរហូតដល់ទៅ3រូបដែលពួកគាត់សុទ្ធសឹងតែជានិស្សិតអាហារូបករណ៍ទេពកោសល្យ Digital តេជោដែលថ្ងៃនេះផងដែរពួកគាត់នឹងមកចែករំលែកទាក់ទងជាមួយនឹងបទពិសោធន៍ក៏ដូចជា technique ផ្សេងៗដែលពួកគាត់ត្រៀមខ្លួនប្រឡងអាហារូបករណ៍មួយនេះអញ្ចឹងចង់ដឹងថាសិស្សច្បងពួកយើងជាណាគេតោះមកស្ដាប់ពួកគាត់ណែនាំខ្លួនទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងអាចចាប់ផ្ដើមពីខាងនេះមុនជួយណែនាំខ្លួនបានទេចាអញ្ចឹងសួស្តីបងសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះលឹមសោលៀនខ្ញុំឥឡូវហ្នឹងកំពុងតែបញ្ចប់ឆ្នាំទី1នៅ CDT ហើយចូលឆ្នាំទី2ខ្ញុំរៀនជំនាញ Digital Business specializing in e-commerce ហើយខ្ញុំគឺជា scholarship ដែលចូលហ្នឹងឆ្នាំ2025អូខេ Hello and សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសយចាន់រតនាជានិស្សិតឆ្នាំទី3ហើយជិតចប់ហើយចូលឆ្នាំទី4ហើយហើយរៀនផ្នែក Computer Science specialize ទៅលើ Software Engineering ហើយជានិស្សិត Digital តេជោឆ្នាំ2023សួស្តីបងហើយក៏ដូចជាសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំឈ្មោះកុយសេមរកតហើយសប្តាហ៍នេះគឺខ្ញុំរៀននៅឆ្នាំទី2ចិត្តឡើងចូលឆ្នាំទី3ហើយកំពុងតែសិក្សានៅលើជំនាញ Telecom and Networking specialize ទៅកាន់ Cyber Security ហើយខ្ញុំក៏ជាសិស្ស Scholarship តេជោនៅឆ្នាំ2024ផងដែរវ៉ាវអញ្ចឹងឃើញថាភ្ញៀវកិត្តិយសយើងថ្ងៃនេះសុទ្ធសឹងតែជាសិស្សានុសិស្សដែលគាត់សិតតែជា JLP អាហារូបករណ៍ទេពកោសល្យ Digital តេជោមកពី3ចំនួនផ្សេងៗគ្នាអញ្ចឹងសំណួរដំបូងខ្ញុំចង់សួរទៅកាន់សិស្សច្បងយើងអាចចាប់ផ្ដើមពីមកគាត់មុនក៏បានដែរចង់ដឹងថាតើអ្នកទាំងអស់គ្នាដឹងអំពីអាហារូបករណ៍ទេពកោសល្យ Digital តេជោនេះតាមរយៈណាដែរហើយមិនបានសម្រេចចិត្តដាក់ពាក្យនៅ CADT បើសម្រាប់ខ្ញុំគឺខ្ញុំដឹង scholarship របស់តេជោរបស់ CADT ហ្នឹងគឺតាមរយៈគ្រួសារដោយសារតែគាត់ជួយណែនាំថាសាលាល្អម្ចាស់ចោះចឹងទៅចឹងក៏យើងចាប់អារម្មណ៍ដែរហើយណាមួយគឺបានឃើញតាក់ទងជាមួយនឹងជំនាញនៅក្នុងហ្នឹងគឺសិតតែ digital អញ្ចឹងវាធ្វើឲ្យខ្ញុំកាន់តែមានចិត្តនៅក្នុងការដាក់ scholarship ទៅចូលមក CDT បើសម្រាប់ខ្ញុំឃើញ scholarship ហ្នឹងនៅតាម Facebook page តាំងពីពាក់កណ្ដាលថ្នាក់ទី12ខ្ញុំ scroll Facebook លេងហើយប៉ុន្តែឃើញអាហារូបករណ៍ហ្នឹងឃើញខាងក្រសួងប្រៃសណីគាត់ផុសហើយក៏ interest ហើយក៏បាន apply ប៉ុន្តែជាក់ស្ដែងទៅគឺខ្ញុំបាន apply មួយសារទៀតដែរនៅពេលចាប់ថ្នាក់ទី12យើងមកភ្នំពេញដំបូងហើយយើងដែរ explore តាមសាលាអញ្ចឹងពេលមកឃើញសាលាមាន environment មានបងលោកគ្រូអ្នកគ្រូគាត់ចាំពណ៌នាពី process នៃ scholarship ហើយនិង environment របស់សាលាខ្ញុំក៏ interest ហើយក៏បាន apply ទៅក្នុង scholarship ហ្នឹងបើសម្រាប់ខ្ញុំវិញគឺដំបូងគឺលឺមកពីមិត្តភ័ក្តិដោយសារមិត្តភ័ក្តិគាត់ interested ដំបូងហើយគេមានចែក free laptop ចឹងទៅខ្ញុំក៏ចាប់ផ្ដើមមើលទៅហើយដល់មកបាន found out ថាយើងគេ free laptop ហើយគេ fully funded ចឹងទៅខ្ញុំក៏ទៅអានព័ត៌មានផុសរបស់ក្រសួងហើយក៏បានមើលតទៀតទៅឃើញសាលា CADT ដែលមើលជំនាញខាង digital ច្រើនហើយមួយទៀតដែរពេលហ្នឹងខ្ញុំបានដើរមើលសាលាច្រើនហើយដល់ពេលមកដល់ CADT ភ្លាមគឺឃើញenvironment ឡើងស្អាតមាន garden ហើយនិយាយទៅមាន vibe ដូចស្រុកគេហើយខ្ញុំឡើងទៅ Innovation Center ខ្ញុំឃើញសាលាឈ្នះពានច្រើនចឹងខ្ញុំដាក់ពាក្យទៅចឹងខ្ញុំហៅ CADT ទៅចាអូខេចឹងខ្ញុំចង់ដឹងតាក់ទងជាមួយនឹង process និងជំហាននៃការដាក់ពាក្យប្រឡងចង់ដឹងថាមានភាពតានតឹងអត់ហើយអាចនិយាយពីបទពិសោធន៍ផ្ទាល់ខ្លួនក្នុងការត្រៀមខ្លួនប្រឡងបាននេះអាចចាប់ផ្ដើមពីសោលៀនមុនក៏បានគឺសម្រាប់ខ្ញុំពេលហ្នឹងដូចខ្ញុំនិយាយចឹងខ្ញុំបានមកសួរសាលាសិនខ្ញុំឃើញ post ចឹងហើយខ្ញុំ interested CADT ហើយខ្ញុំមកដល់ខ្ញុំសួរគាត់យកមកសួរថាបងអាហ្នឹងធ្វើមិនអីមែនចឹងទៅគាត់ explain ខ្ញុំតាមស្រួលហើយបានគាត់ប្រាប់ថាឲ្យ register online ទៅហើយដល់មកបងគាត់ register ហើយបានគាត់ណែនាំយើងជំហានថាមាន round 1មាន round 2ហើយត្រូវធ្វើអីខ្លះចឹងទៅចឹងពេលហ្នឹងខ្ញុំ feel comfortable ដែរដោយសារពួកបងនៅ CADT គាត់បានជួយច្រើនមែនតើអញ្ចឹងខ្ញុំចង់សួរថាជំហាននៃការដាក់ពាក្យ process នៅក្នុងការដាក់ពាក្យប្រឡងអាចចែករំលែកជាបទពិសោធន៍អីមួយថាមានភាពតានតឹងអីអត់ហើយត្រៀមខ្លួនប្រឡងដូចម៉េចដែរមុនពេលដាក់ពាក្យប្រឡងគឺដូចនិយាយមុនហ្នឹងដែរគឺ
ការ apply ទៅតាម online ឬក៏មក apply នៅសាលាហើយទៅគាត់បានបញ្យល់ថា scholarship ហ្នឹងគេប្រឡងបែបណាអញ្ចឹង scholarship យើងមាន2 round round 1 round 2ហើយការប្រឡងដូចជាមាន3មុខវិជ្ជាគណិតអង់គ្លេសហើយតក្កៈអញ្ចឹងយើងអាច prepare ឬក៏រៀនត្រៀមទៅលើមុខវិជ្ជា3ហ្នឹងបាន បើសម្រាប់ខ្ញុំការត្រៀមប្រឡងគឺដូចគ្នានឹងគាត់ដែរដោយសារតែពេលដាក់ពាក្យប្រឡងហ្នឹងគឺយើងត្រូវមើលនៅតាម online ដាក់ពាក្យតាម online សិនហើយតោះមកយើងមើលគេលក្ខខណ្ឌអីបែបម៉េចចឹងទៅយើងអាចត្រៀមខ្លួនចុះឈ្មោះប្រឡងហើយក៏បានមកយកសិលកប័ត្រដើម្បីចូលប្រឡងតង់ទី1ហើយក៏ដូចជាមានតង់ទី2សម្រាប់ scholarship របស់តេជោហើយយើងក៏បានត្រៀមខ្លួនទៅតាមលក្ខខណ្ឌដែលគេចូលដូចមានគាត់បាននិយាយគណិតតក្កៈអង់គ្លេសចឹង ចឹងដូចដែលពួកគាត់បាន mention ចឹងគឺការប្រឡងហ្នឹងមាន2 round ចឹងខ្ញុំចង់ដឹងស៊ីជម្រៅបន្តិចបានទេតាក់ទងជាមួយនឹងការប្រឡងហ្នឹងតើក្នុង round ទាំង2 round ហ្នឹងធ្វើមិនខ្លះហើយ process មិនខ្លះហើយអាចចែករំលែកជាបទពិសោធន៍តិចនិចអីដល់សិស្សប្អូនដែលកំពុងតែទស្សនាវីដេអូនេះបានទេអាចចាប់ផ្ដើមពីរតនាមុន អូខេសូការប្រឡងយើងមាន3មុខដូច mention ពីដើមហើយការប្រឡងជា quiz CM សូវិញ្ញាសាទៅលើ round ទី1អាចគិតថាវារៀងស្រួលដែរដោយសារវា round ទី1ប្រកាសជាស្រួលជាង round ទី2ហើយវិញ្ញាសាវាធូរជាងបាក់ឌុបទេបើតាមការខ្ញុំប្រឡងដោយសារគណិតវិទ្យាយើងប្រឡងជា quiz CM សូតាំងលំហាត់តាំងអីហ្នឹងគឺមានដូចជា limit derivation ហ្នឹងវាអាចគិតថាវាអូខេហើយអង់គ្លេសជាប្រភេទ quiz CM ជាប្រភេទពេញចន្លោះអូខេអាហ្នឹងក៏វាអូខេដែរហើយតក្កៈយើងអាចស្រាវជ្រាវបន្ថែមលើខ្លួនឯងស្រាវជ្រាវខ្លួនឯងថែមដូចជាការទិញសៀវភៅយកមកមើលជាដើម អូខេចឹងសម្រាប់ខ្ញុំវិញគឺតកតងទៅលើវិញ្ញាសាដូចគណិតតក្កៈអង់គ្លេសហ្នឹងគឺខ្ញុំបាន like មុនពេលមកប្រឡងហ្នឹងគឺខ្ញុំបានត្រៀមរួចរាល់អស់ហើយដូចខ្ញុំបានទៅសួរsearch បងតកតងនឹងវិញ្ញាសាចាស់ថាគាត់មានអីចែកម្លែក tip អីចឹងណាចឹងទៅក៏យើងបានវិញ្ញាសាយកមកធ្វើដូចគណិតអីចឹងគឺដូចតែគាត់ mention ចឹងគឺវាចេញស្តៀងបាក់ឌុបដែរទេអញ្ចឹងអ្នកដែលគាត់ទៅតែឡើងមកគឺវាមានភាពងាយស្រួលព្រោះយើងនៅចាំមេរៀនអញ្ចឹងដូចគណិតឧទាហរណ៍អញ្ចឹងមានដូចជា limit integral derivation អនុគមប៉ុន្តែអនុគមហ្នឹងវាអត់ចេញមកទាំងដុលទេវាចេញមកកណាត់វាជាបែប quiz អញ្ចឹងវាមានភាពងាយស្រួលជាជាងការទៅសេក្តារទេហើយសម្រាប់តក្កៈវិញគឺខ្ញុំមានសភៅកូនសភៅតក្កៈដែលបានទិញនៅពីបណ្ណាគារអញ្ចឹងខ្ញុំបានហាត់រៀនទៅសេរៀនធ្វើអញ្ចឹងទៅក៏ like ខួរក្បាលយើងវារៀង flexible នៅក្នុងពេលប្រឡងដែរទោះបីជាវាមិនចេញ exactly the same exercise ប៉ុន្តែវាចេញមានថាយើងអាចគិតដល់អាលំហាត់នឹងបានហើយសម្រាប់អង់គ្លេសវិញវាចេញរៀងស្រាលជាងបាក់ឌុបទេអញ្ចឹងខ្ញុំពេលហ្នឹងឮពីសិស្សបងមកអញ្ចឹងទៅវាអត់ទៅភ័យតាក់ទងនឹងអង់គ្លេសទេខ្ញុំទៅមានប៉ុណ្ណឹង បើសិនជាបទពិសោធន៍របស់ខ្ញុំវិញខ្ញុំដូចបងនិយាយចឹងយើងប្រឡងគណិតតក្កៈហើយនៅអង់គ្លេសសម្រាប់តក្កៈខ្ញុំរៀងអត់សូវបានធ្វើច្រើនចឹងទៅខ្ញុំទៅទិញកូនសភៅនៅបណ្ណាគារដើម្បីយកមកធ្វើហើយសម្រាប់គណិតខ្ញុំរៀនត្រៀមតិចតួចនៅរៀនគួរមួយលោកគ្រូរៀនត្រៀមតិចតួចដើម្បីប្រឡងហ្នឹងហើយអង់គ្លេសខ្ញុំគិតថាអត់អីទេlevel របស់វារៀងដូចបងនិយាយចឹងស្រាលជាងបាក់ឌុបទេហើយពេលហ្នឹងគឺខ្ញុំសូមនិយាយ like experience ការ round 1 ហ្នឹងដោយសារខ្ញុំចុះឈ្មោះប្រឡងទាំងកញ្ចប់របស់ CADT ហ៎ហើយនឹងអាហារូបករណ៍ដែលចូលផងចឹងទៅការថ្ងៃ round 1 ហ្នឹងគឺខ្ញុំមកប្រឡងទាំងផឹកទាំងនិយាយដោយសារខ្ញុំហើទាំងពីរហ្នឹងមកបងហើយបានជាប់ទៅបានទៅ round 2 yeah អូខេអញ្ចឹងឃើញថាក្រៅពីអាហារូបករណ៍ទេពកោសល្យ Digital ដែលចូលហើយអ្នកទាំងអស់គ្នាក៏ apply ដើម្បីប្រឡងនៅអាហារូបករណ៍កញ្ចប់របស់សាលា CADT ផងដែរអញ្ចឹងអាចនិយាយពីចំណាប់អារម្មណ៍តិចតួចតាក់ទងជាមួយនឹងបទពិសោធន៍នៃការប្រឡងទាំងពីរមុខហ្នឹងបានទេអាចចាប់ផ្ដើមពីសលៀន អូខេអញ្ចឹងសម្រាប់ខ្ញុំពេលប្រឡងហ្នឹងខ្ញុំគិតថាចាកញ្ចប់របស់ CADT វិញ្ញាសាបើប្រៀបមួយដេជោ scholarship ដេជោហ្នឹងគឺវាខុសគ្នាដោយសាររបស់សាលាវារៀងស្រាលជាងហើយដល់ពេលបោះដេជោវិញវារៀងខ្លាំងដែរបងដូចរៀងលំហាត់សិប្បកម្មជាង sweet ជាងអីចឹងណាហើយរបស់ CADT វារៀងធូរ that's all I can say please mention ដែរគឺអាហារូបករណ៍ដែលចូលយើងយកតាំងពីនីតិ A ដល់ C ឯងប៉ុន្តែអាហារូបករណ៍សាលាគឺយើងយកពី A ដល់ E ប្រឡងបាក់អីទៅអាហារូបករណ៍ទាំងពីរនេះគឺប្រ
ប្រឡងដើម្បីបានអាហារូបករណ៍ដូចគ្នាអត់គ្រាន់តែ special ជាងគេគឺអាហារូបករណ៍ដែលចូលគឺយើងប្រឡង2 round យ៉ាខុសគ្នាតែប៉ុណ្្នឹងឯងហើយការប្រឡងវាប្រតិបត្តិគ្នាដែរដោយសារអី round ទី2គឺជា round មួយដែលវាប្រកួតប្រជែងខ្លាំងមែនទែនដើម្បីជ្រើសរើសលេខថាជ្រើសរើស top student ប្រហែលអ្នកដើម្បីមករៀននៅសាលា CADT នេះ បើសម្រាប់ខ្ញុំក៏ខ្ញុំបានដាក់ប្រឡងពីរដូចគ្នាទាំងបោះសាលាផងទាំងបោះទៅចូលផងវា benefit គុណទាំងពីរយ៉ាងបើយើងមានផ្លូវ back up ចឹងណាបើសិនយើងធ្លាក់អាហ្នឹងយើងមានអាចមានជាប់ scholarship មួយទៀតចឹងទៅហើយសម្រាប់វិញ្ញាសាគឺ of course ដោយសារតែ scholarship វាខុសគ្នាអញ្ចឹងវិញ្ញាសាមិនថាចេញលំហាត់ខុសប្រភេទគ្នាទេប៉ុន្តែគ្រាន់តែវាពិបាកជាងអញ្ចឹងណាដូចទៅចូលអញ្ចឹងវាមាន competition ច្រើនវាយើងត្រូវ compete គ្នាច្រើនអញ្ចឹងវិញ្ញាសាវាអាចថាពិបាកជាងscholarship របស់សាលាហ្នឹង wait ខ្ញុំមានអីថែមមួយទៀតអាហារូបករណ៍របស់សាលាមាន special មួយគឺទៅលើនិស្សិតជាស្ត្រីឬក៏នារី so អាហារូបករណ៍នៅពេលដែលគាត់ប្រឡងចូលសាលាពេលគាត់ជាប់គាត់នឹងទទួលបានអាហារូបករណ៍ 50% បន្ថែមទៀតទៅលើភាគរយដែលគាត់ប្រឡងបាន yes ទៅជា interesting មែនតើអញ្ចឹងមិនត្រឹមតែគាត់ប្រឡងអាហារូបករណ៍ដែលចូលទេប៉ុន្តែគាត់ប្រឡងអាហារូបករណ៍របស់សាលាថែមទៀតហើយសម្រាប់បងប្អូនដែលជាបេក្ខនារីក៏គាត់មានឱកាសទទួលបាន 50% បន្ថែមពីលើនឹងទៀតអញ្ចឹងវាជា benefit មួយដែលល្អមែនតើហើយសម្រាប់ការប្រឡងដូចពួកគាត់ mention អញ្ចឹងវាមិនមានភាពងាយស្រួលពេកទេប៉ុន្តែក៏វាមិនពិបាកណាស់ណាដែរអញ្ចឹងមួយវិញទៀតបើសិនជាខ្ញុំគាត់ថាបើសិនជាអ្នកនរគ្នាពិតជាចង់បានអាហារូបករណ៍មែនហើយចង់ជាផ្នែកមួយនៃ CADT អ្នកនរគ្នាអាចប្រឡងកុំខ្លាចហើយអាចចូលប្រឡងហើយត្រៀមខ្លួនប្រឡងតាមបទពិសោធន៍បងយើងទៅហើយខ្ញុំចង់ដឹងតាក់ទងជាមួយនឹងមួយទៀតតាក់ទងជាមួយនឹងអត្ថប្រយោជន៍ដែលអ្នកនរគ្នាទទួលបានពីអាហារូបករណ៍នេះពេលដែលអ្នកនរគ្នាដឹងថាអ្នកនរគ្នាជាប់អាហារូបករណ៍ភ្លាមមានចំណាប់អារម្មណ៍មិនដែរហើយទទួលបានឯគេខ្លះពីអាហារូបករណ៍យើងអាចចាប់ផ្ដើមពីមកកត់មុនអញ្ចឹងសម្រាប់ខ្ញុំតាក់ទងជាមួយនឹងអត្ថប្រយោជន៍នៅពេលដែលខ្ញុំជាប់ scholarship ទៅចូលហ្នឹងគឺ of course គឺយើងបាន 100% scholarship គឺយើងអត់ត្រូវបង់លុយអីទេអញ្ចឹងយើង carefree ហើយដាក់គេដល់ថ្ងៃបង់លុយអញ្ចឹងយើងយ៉ាងបាច់ត្រូវកាត់រឿងហ្នឹងទេហើយមួយទៀតពិសេសហ្នឹងគឺយើងបាន laptop មួយទៀតពីសាលាអញ្ចឹងវាកាន់តែ benefit ទៀតហើយយើងបានទាំងscholarship free ហើយបានទាំង laptop ទៀតអញ្ចឹងវា boost productivity យើងកាន់តែច្រើនទៀតហើយមួយវិញទៀតក្រៅពី scholarship ហ្នឹងគឺយើងបានយកscholarship ហ្នឹងទៅអួតម៉ាក់ប៉ាយើងថាយើងខ្ញុំបានចូលហើយម៉ាក់ប៉ាយើងក៏អួតតទៅពូមីងអញ្ចឹងទៅអញ្ចឹងវា another benefit ទៀតហើយខ្ញុំដោយសារតែខ្ញុំcontent creator ដែរអញ្ចឹងបានjoin trend TikTok ដែរអញ្ចឹងណាបើខ្ញុំគេងលេងមួយពូម៉ាក់ហើយគេងភ័យថាខ្លាចទៅអត់សាលារៀនទេដោយសារអីលទ្ធផលរៀងចេញ land បន្តិច and then គេង scroll TikTok ក្រសួងផុសយ៉ាចូលទៅមើល and then ឃើញឈ្មោះទេទៅប្រាប់ម៉ាក់កូនជាប់ scholarship ដែលជាប់scholarship ដែលជួយហើយបានរៀន free យ៉ាគាត់ក៏សប្បាយចិត្តហើយគាត់ឆាតនៅក្នុង group ទៅសារអញ្ចឹងទៅមិនត្រឹមតែបាន scholarship ប៉ុណ្ណឹងណាខាងក្រសួងឲ្យជា computer មួយគ្រឿងទៀតលយ computer យើងមានមួយឯងប៉ុន្តែអាពេលយើងបានអានោះមួយទៀតវា improve យើងដែរដោយសារអីយើងអាច set up នៅ Windows ផ្សេងគ្នារៀនក៏បានឬក៏អាចឲ្យប្អូនឲ្យគាត់រៀនបន្ថែមទៀតបានហើយមួយទៀតគឺមោទនភាពលើខ្លួនឯងមិនត្រឹមតែរៀន12ឆ្នាំទេហើយអាចប្រឡងយកអាហារូបករណ៍មួយដែលអត់មានអត់បង់លុយដើម្បីរៀនណាចាគឺជួយគ្រួសារច្រើនមែនតើសម្រាប់ខ្ញុំវិញនិយាយត្រង់ហ្មងការនឹងអត់រំពឹងថាខ្លួនឯងជាប់ទេដោយសារមានអារម្មណ៍ថាពេលហ្នឹងធ្វើអត់បានល្អនៅ round 2ហើយដល់ពេលមានណាក្រសួងចេញឈ្មោះមកខ្ញុំជាប់ហើយពេលហ្នឹងសប្បាយចិត្តខ្លាំងមែនតើហើយខ្ញុំឡើងប្រាប់ម៉ាក់ប្រាប់អីចឹងហើយ of course ដូចបងអញ្ចឹងម៉ាក់ក៏យកដើរអួតគេអញ្ចឹងទៅហើយក៏បាន laptop មួយគ្រឿងទៀតដោយសារលោកមុនហ្នឹងខ្ញុំយកបោះបងប្រើដល់ពេលបានពីសាលាមកខ្ញុំយកអាហ្នឹងប្រើរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងវាបានដកល្អអញ្ចឹងណាហើយបន្តមកមួយទៀតគឺសាលាគឺខ្ញុំមកត្រូវបង់លុយដូចនិយាយអញ្ចឹង it's fully funded ហើយសូម្បីតែថៃរដ្ឋបាលក៏យើងត្រូវចេញដែរអញ្ចឹងទៅពួកខ្ញុំគិតថាបងដែរដូចអត់មានអីត្រូវ worry about រឿងបង់លុយរឿងអីទេដោយសារ it's
100% benefit yeah អរគុណមែនតើអញ្ចឹងយើងឃើញថាការប្រឡងពេលខ្លះអាចត្រូវការខំប្រឹងច្រើនហើយប្រឡងអាចនឹងហត់អីចឹងប៉ុន្តែយើងទទួលបាននៅផលប្រយោជន៍វិញក៏ច្រើនដូចគ្នាដែរអញ្ចឹងខ្ញុំចង់ដឹងពីអ្នកទាំងអស់គ្នាវិញបទពិសោធន៍ដែលប្រឡងជាប់ចូលរៀននៅ CADT តើមានអារម្មណ៍មិនដែរ ដំបូងសប្បាយចិត្តសប្បាយខ្លាំងមែនតើដោយសារយើងចូលមកយើងមកមើលសាលាហ្នឹងហើយ environment was so good ចឹងទៅយើងបានចូល like in my dream school ហើយចឹងទៅសប្បាយចិត្តមកតង់មកហើយដល់ពេលសប្បាយចិត្តហើយពេលរៀនហ្នឹងមិនចាប់ផ្ដើមអូពិបាកទៅប៉ុន្តែខ្ញុំគិតថាអត់អីទេដោយសារវា pay off ហើយខ្ញុំឥឡូវចាប់ឆ្នាំទី1ហើយទីទៀតចូលឆ្នាំទី2ហើយចឹងទៅឆ្នាំទី1ហ្នឹងបានបរៀនខ្ញុំច្រើនហើយខ្ញុំក៏ hope to ស្ដាប់ពួកបងបទពិសោធន៍របស់គាត់មិនដែរ តពីដឹងតែខ្លួនឯងចូលអាហារូបករណ៍ and then ចូលមកក្នុងសាលាដើម្បីរៀនឆ្នាំទី1ឈៀលតែរៀងតឹងទៅឲ្យពេលចុង term ចប់ឆ្នាំទី1ឡើងថាយើងមកពីខេត្តមេរៀនឬក៏ខាង technology វាអត់សូវហើយដូចនៅពេញឯប៉ុន្តែដល់ពេលយើងមករៀនយើងខំប្រឹងយើងនិយាយទៅមុខវិជ្ជាដែលខ្លួនឯងស្រឡាញ់ទៀតអញ្ចឹងយើងនឹងព្យាយាមយើងនឹង improve ខ្លួនឯងរហូតហើយដល់ឆ្នាំទី2ឆ្នាំទី3នេះក៏ដូចគ្នាដែរនៅតែ improve ខ្លួនឯងឲ្យវាខ្លាំងជាងមុនហើយយើងរហងៃចិត្តចូលឆ្នាំទី4នេះចិត្តចប់ហើយនឹកសាលាទីទៀតនឹកសាលាអូខេso ពីខ្ញុំទៅបទពិសោធន៍នៅក្នុងការរៀនពេលដែលចូលដំបូង of course វារៀងត្រូវអាដាប់ខ្លួនបន្តិចដោយសារយើងឡើងពីវិទ្យាល័យមកសាកលវិទ្យាល័យអញ្ចឹងវា everything ផ្លាស់ប្ដូរហើយការរៀនហ្នឹងក៏រៀនតាំងពីព្រឹកដល់ល្ងាចអញ្ចឹងវាពេលថ្ងៃដំបូងវារៀងហត់មែនតើប៉ុន្តែដល់ពេលរៀនយូរទៅវាអាចរៀងអាដាប់ខ្លួនចូលlike កាន់តែល្អជាងមុនហើយរហូតមកដល់នេះគឺកាន់តែអាដាប់បានច្រើនជាងមុនទៀតហើយសូមអេតមួយទៀតបទពិសោធន៍រៀងជូរចត់ដែរដោយសារផ្ទះខ្ញុំឆ្ងាយពីនេះទៅដូច12គីឡូជាងអញ្ចឹងពេលជិះដំបូងគឺចុកគូតខ្លាំងមែនតើ បងស៊ុបអេតខ្ញុំ20គីឡូបង Oh my god ខ្ញុំក៏ដូចគ្នាដែរ ប៉ុន្តែឥឡូវមកដល់ឥឡូវឈៀលវិញហើយដោយសារតែយើងពេលដែលយើងជិះម៉ូតូទៅយើងអាចហាត់និយាយអង់គ្លេសហាត់និយាយអីចឹងវាយើងដាច់សំដែងពេលជិះម៉ូតូយើងវាវត្តចម្រៀងចឹងទៀតគាត់ថាល្អឥឡូវវាស៊ាំមួយឥឡូវeverything is ចឹងឃើញថាជីវិតជានិស្សិតមិនស្រួលទេប៉ុន្តែនៅក្នុងភាពលំបាកទាំងអស់ហ្នឹងក៏យើងមានពេលវេលាយើង enjoy យើងបានរៀនសូត្រច្រើនដូចគ្នាដែរអញ្ចឹងជាចុងក្រោយខ្ញុំចង់ដឹងពីអ្នកទាំងអស់គ្នាមានដំបូន្មានឬមួយក៏តិចនិចអីផ្សេងៗដើម្បីចែករំលែកទៅកាន់បងប្អូនដែលកំពុងតែត្រៀមខ្លួនប្រឡងអាហារូបករណ៍ដែលចូលបាននេះអាចចាប់ផ្ដើមពីរតនាទី1មានអីធំជាសុខភាពទេយើងត្រូវព្យាយាមនៅគេងឲ្យបានគ្រប់គ្រាន់ញ៉ាំឲ្យបានគ្រប់គ្រាន់ហើយវិញ្ញាសាវាជាលក្ខណៈ free source យើងអាចរកនៅក្នុង website ឬក៏ page របស់គ្រូគាត់មានបរិញ្ញាអញ្ចឹងយើងអាចរៀនដូចមានគណិតនិយាយភាសាគាត់បរិញ្ញាគណិតបើតកែដូច mention មុនហ្នឹងអញ្ចឹងគឺយើងអាចទិញសភៅយកមករៀនហើយអង់គ្លេសយើងអាចមើលទៅលើវិញ្ញាសាចាស់ឬក៏ជាប្រភេទវិញ្ញាសាបាក់ដប់អីហ្នឹងយើងអាចមើលលេងបានបើពីខ្ញុំទៅទី1អីដែលសំខាន់បំផុតហ្នឹងគឺយើងត្រូវ well prepare តែកាលណាយើង well prepare ហើយគឺអីផ្សេងទៀតគឺទៅមុខដោយរលូនយើងអត់បាច់ត្រូវភ័យថាអូនេះតិចខ្ញុំអត់ចេះតិចខ្ញុំតែអញ្ចឹងយើងអត់បាច់ភ័យតែយើងបានត្រៀមហើយដូចដែលបានពួកបងហើយខ្ញុំបានលើកឡើងតាក់ទងនឹងការត្រៀមអីអញ្ចឹងយើងអាចត្រៀមសួរវិញ្ញាសាទៅសិស្សបងដែលពួកគាត់បានរៀនសិទ្ធិពីមុនអញ្ចឹងយើងអាចយកមកវឹកហាត់ធ្វើរៀងហងថ្ងៃអញ្ចឹងទៅអញ្ចឹងកាលណាដែលយើងធ្វើយូរទៅវាអាចនឹងស្រួលដែរអញ្ចឹងទៅប្រឡងគឺយើងអាចថាក្តោបឱកាសជាងអ្នកដែលគាត់អត់បានត្រៀម well prepare អញ្ចឹងសម្រាប់ខ្ញុំដោយសារពួកបង already ឲ្យ tip រឿងហ៊ានត្រៀមដើម្បីប្រឡងខ្ញុំសូមឲ្យ a little tip មួយtip នេះក៏ខ្ញុំដឹងមកពីពួកបងនៅ CADT ដែរកាលហ្នឹងខ្ញុំមិនប្រឡងពីកញ្ចប់ CADT ហើយនឹងអាហារូបករណ៍តេជោពួកគាត់ឲ្យ tip ថាប្រឡងកញ្ចប់សិនទៅហើយចាំប្រឡងតេជោក្រោយដោយសារដល់ពេលយើងប្រឡងកញ្ចប់ទៅយើងបានដឹងវិញ្ញាសាខ្លះហើយដល់ពេលយើងមកប្រឡងតេជោទៅបានដូចថាយើង kind of យល់ពី flow នៃការប្រឡងហ្នឹងហើយមួយទៀតខ្ញុំចង់ប្រាប់អ្នកនរថា
កុំភ័យដោយសារពេលយើងមកប្រឡងហ្នឹងយើងប្រឡងលើ laptop ទេអញ្ចឹងទៅបែបបទនៃការសរសេរกระดาษអីហ្នឹងបាច់ទេតែមកដល់ប្រឡង everyone មានកុំព្យូទ័រម្នាក់មួយហើយលោកគ្រូគាត់ចាំនៅនឹងណែនាំយើងហើយមួយទៀតខ្ញុំសូមនិយាយថាចេះកុំភ័យកុំខ្លាចក្នុងការដាក់អាហារូបករណ៍អីក៏ដោយដាក់ទៅអ្នកនរគ្នាអាចគិតថាចុះបើខ្ញុំធ្លាក់អ្នកនរគ្នាគួរគិតថាចុះបើខ្ញុំជាប់ដូចជាក់ស្ដែងពួកខ្ញុំអញ្ចឹងបានជាប់ Wow that sounds so cool សូម្បីតែខ្ញុំខ្លួនឯងស្ដាប់ហើយចង់វិលទៅត្រឡប់ទៅប្រឡងវិញម្ដងទៀតអញ្ចឹងមុននឹងយើងបញ្ចប់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា say 3 words that describe the Cho scholarship អាចចាប់ផ្ដើមពីសាលៀនមុន exclusive the scholarship competitive life changing Okay so ពាក្យ3ដែលពួកគាត់ផ្ដល់ឲ្យគឺ exclusive competitive and life changing អញ្ចឹងពាក្យ3ហ្នឹងបានន័យថាមកយើងអាចយកទៅគិតបានអញ្ចឹងពីខ្ញុំទៅមានសំណួរតែប៉ុណ្្នឹងឯងហើយពិតជាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើដែលបានចូលរួមជាមួយយើងថ្ងៃនេះដើម្បីចែករំលែកពីបទពិសោធន៍ក៏ដូចជាតិចនិចទៅដល់សិស្សប្អូនដែលគាត់កំពុងតែត្រៀមខ្លួនដាក់ពាក្យអាហារូបករណ៍តេជោនេះអញ្ចឹងសង្ឃឹមថាបងប្អូនដែលបានមើលវីដេអូនេះដល់ចប់ហើយមានបំណងចង់ក្លាយជាផ្នែកមួយនៃ CADT ក៏ដូចជាចង់ដាក់ពាក្យអាហារូបករណ៍តេជោសង្ឃឹមថាបន្ទាប់ពីស្ដាប់វីដេអូការចែករំលែករបស់សិស្សច្បងយើងទាំង3ចំនួនហើយសង្ឃឹមថាបងប្អូននឹងទទួលបានខ្លឹមសារល្អក៏ដូចជាបទពិសោធន៍និងការត្រៀមខ្លួនដើម្បីយកទៅប្រឡងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងពីព័ត៌មានបន្ថែមកុំភ្លេច like វីដេអូនេះហើយតាមដាន page CADT របស់យើងបន្តទៀតផងអញ្ចឹងជួបគ្នានៅក្នុងឱកាសក្រោយបាយបាយ